បាទជំរាបសួរបងប្អូនទាំងអស់គ្នាជួយយោបល់សុខជាតិណា។ OK អ្នកទាំងអស់គ្នាតែងតែឃើញខ្ញុំជាទូទៅខ្ញុំជាអ្នកលក់ជីវៈអាជីពម្នាក់បាទ។ OK អញ្ចឹងយើងមានជីវៈជាប្រភេទសម្រាប់លក់ជូនបងប្អូនទាំងអស់គ្នាណាបាទ។ សម្រាប់ទីតាំងភ្នំពេញគឺយើងមានអ្នកទៅឡើងជួយបងប្អូនគ្នាផ្ទាល់ ហើយយើងមានបណ្ដាខេត្តផ្សេងផ្សេងទៀតណា យើងមានដៃគូសហការយើងច្រើនសម្រាប់តម្លៃជីវៈជូនបងប្អូនទាំងអស់គ្នា។ OK អញ្ចឹងបើសិនបើបងប្អូនទាំងអស់គ្នាត្រូវការ GPS យើងទៅប្រើប្រាស់អាចតាក់ទង direct មកយើងបានណា ដោយសារយើងមាន GPS ជាប្រភេទ មានទាំងប្រភេទខ្សែ ប្រភេទថ្ម ប្រភេទតូច ប្រភេទធំ ប្រភេទស្អាតតលេងណា ប្រជាពលរដ្ឋរថយន្តអីគឺយើងមានទាំងអស់ណា។ OK អញ្ចឹងអ្នកនរគ្នាតែងតែឃើញនេះក្នុងការប្រើប្រាស់គឺយើងមានធំណា មានប្រភេទខ្សែបែបនេះ យើងមានប្រភេទខ្សែបែបនេះ ហើយយើងមានប្រភេទដុំប្រភេទនេះ ហើយនឹងយើងមានដុំប្រភេទមួយនេះទៀតអ្នកនរគ្នា។ អញ្ចឹងតម្រូវការបងប្អូនទាំងគ្នាមួយណាក៏បងប្អូនទាំងគ្នាអាចសាកល្បងប្រើប្រាស់បានដែរ។ អញ្ចឹងបើសិនបើចាំបាច់ទៅការឧបករណ៍សុវត្ថិភាពក្នុងការដាក់ការពារយានយន្តបងប្អូនទាំងគ្នាអាចតាក់ទងមកយើងបាន។ អរគុណ។